តែអត់លុយអូនសុំបងបែកធ្វើអោយបងផ្លាយស្អប់លុយរស់ខែអូនទៅជួយបងដូតែនេះខែព្រោះអីដែលគេសុំបងលុយចាយបងជាអ្នកក្រចេះត្រឹមតែស្មងអូនចេញទៅហួងខឹងទាំងភ្នែកចាយប៉ុន្តែពេលនាងលែងខឹងឆោតឆាយចង់ជួបបងយាយពលពីអពុនបែកអូនបងចេញតស៊ូរៀងខ្លួនមានលុយចាយជាងពីមុនចង់ហើយបានអូនញ៉ាំបាយតែខ្លាចជួចតន់រមូលជាមួយអ្នកថ្មីពេលជួយខ្លួនស្រលាញ់លើស្រីនៅតែស្មោះសោមានការងារល្អមួយជាគូទេវិនបងលែងអត់លៀងខ្លាចត្រូវជួបក្រតែរឿងបងភ័យខ្លាចគេមិនល្អហើយស្នេហ៍ស្មោះសអូនមិនបានអូនបងចេញតស៊ូអីលើរៀងធូរមានលុយចាយជាងពីមុនចង់ហើយបានអូនញ៉ាំបាយតែខ្លាចជួចតន់រមូលជាមួយអ្នកថ្មីពេលជួបគ្នាស្រលាញ់លើស្រីនៅតែស្មោះសមានការងារល្អមួយជាគូទេវិនបងលែងអត់លៀងខ្លាចត្រូវជួបក្រតែរឿងបងភ័យខ្លាចគេមិនល្អហើយស្នេហ៍ស្មោះសអូនមិនបាន